ម៉ែបងប្អូនយើងតែងតែសួរថាបានជីអីដាក់រីកអឺខ្លែបល្អម្លេះបាទហើយគាត់ក៏តែងតែ call មកសួរមកសុំដែរបាទឥឡូវមុននឹងខ្ញុំបង្ហាញក៏តេជីនេះក៏សូមពុកម៉ែបងប្អូនយើងជួយ like ជួយ share ម្នាក់មួយផងណាហើយបងប្អូនដែលអត់ទាន់បានចុចតាមដានក៏ជួយចុចតាមដានម្នាក់មួយផងដើម្បីឲ្យខ្ញុំមានទឹកចិត្តនឹងចែកជូនជាចំណេះដឹងបន្តទៀតបាទព្រោះយើងថាគាត់មិនជួយ like មិនជួយ share បានន័យថាយើងធ្វើទៅអត់មានអ្នកមើលដល់ពេលណាគាត់ like គាត់ share បានន័យថាមានបងប្អូនយើងគាត់មើលច្រើនគាត់ចង់ដឹងច្រើនអញ្ចឹងបានខ្ញុំមានអារម្មណ៍មានទឹកចិត្តសម្រាប់ធ្វើជាការចែករំលែកហើយបាទអរគុណបងប្អូនដែលបានជួយ share share រួចហើយហើយរូបទីរូបជីនេះគឺខ្ញុំនឹងបង្ហាញនៅចុងវីដេអូនេះបាទហើយដែលខ្ញុំគឺផ្ញើប្រើប្រភេទក្រុមហ៊ុនត្រីប៉ានីនបាទប៉ានីនគេហៅថាត្រីឡាប់យ៉ាណាត្រាប់ឡាប់យ៉ាមាសបាទតែបើសិនជាក្រុមហ៊ុនផ្សេងក៏ឲ្យតែមានលេខនេះក៏វាមានភាពជំនួយនឹងពង្រីកខ្លែបដូចគ្នាដែរពុកម៉ែបងប្អូនយើងបាទហើយដល់អញ្ចឹងហើយសូមបងប្អូនយើងកុំថាអឺតើត្រីរូបដូចគ្នាហ្នឹងបានវាមានសិទ្ធិភាពអីចឹងណាបាទក្រុមហ៊ុនផ្សេងក៏ដោយឲ្យតែវាមានតួលេខហ្នឹងគឺបានន័យថាវាជំនួយដើមហ្នឹង10បាទជំនួយស្លឹកហ្នឹង10ហើយជំនួយដើមហ្នឹង5ជំនួយទៅផ្លែវា20បាទអាហ្នឹងគេហៅថា G 10 5 20ដើម្បីតែជួយពង្រីកខ្លែបជួយជំនួយសាច់បង្កើនសាច់ឲ្យវារីកល្អបាទហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរហើយអរគុណច្រើនសម្រាប់បងប្អូនយើងហើយបងប្អូនក៏តែងតែ call មកសួរមកសុំអីជាច្រើនតែខ្ញុំប្រាប់ដែរថាឲ្យចូល chat មកចាំខ្ញុំផ្ញើឲ្យតែគាត់អត់ចូលអញ្ចឹងមានតែធ្វើវីដេអូផ្ញើជូនគាត់ទាំងអស់គ្នាតែម្ដងបាទអរគុណច្រើនសម្រាប់ការឆ្លាញ់រាប់អានរបស់បងប្អូនបាទ។